ក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃសុក្រទី8ខែធ្នូឆ្នាំ2017នេះខ្ញុំសុពេជ្ជនានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកប៉ុយរិស័យនឹងជួនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះមជ្ឈមបោពីប្រជុំនិងប្រតិកម្មពោពេញទៅដោយកំហឹងប្រឆាំងនឹងការប្រកាសរបស់លោកត្រាំថាទីក្រុងយេរូសាឡឹមជារដ្ឋធានីនៃប្រទេសអ៊ីស្រាអែលអតីតសហរដ្ឋមន្ត្រីក្រសួងមហាផ្ទៃរបស់ហ៊ុនសែនពេជ្រជាប់ឆ្នោតជាអនុប្រធានសភាកម្ពុជាខកចិត្តនឹងសហរដ្ឋអាមេរិកចំពោះការដាក់បំរាមទិដ្ឋាការនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីអតីតមេបកប្រឆាំងមិនខ្វល់ពីបណ្ដឹងកងទ័ពប្រឆាំងនិងទង្វើមនុស្សធម៌របស់លោកទេប្រតិកម្មរបស់មេបកប្រឆាំងរូបនេះកើតឡើងក្នុងថ្ងៃតែមួយដែលអគ្គមេបញ្ជាការកងយុទ្ធពលខេមរៈភូមិន្ទគឺនាយឧត្តមសេនីយ៍ប៉ុលសារឿនបានដាក់ពាក្យបណ្ដឹងប្រឆាំងនឹងលោកដោយសារតែកងទ័ពមានអង្គការចាត់តាំងរឹងមាំមានវិន័យមិនអាចចេះនរណានិយាយចេះទៅជួតាមគេទេសេចក្តីរាយការណ៍អំពីយុទ្ធនាការការទូតរបស់បកជំទាស់បានរំកិលមកដល់តំបន់អាស៊ីអាគ្នេយ៍ហើយនឹងបတ်សម្ភារតាមទូរសាពជាមួយលោកដឹមសវណ្ណរំសមាជិកថ្មីនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍និងបတ်សម្ភារនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកពុយរិស័យសូមអញ្ជើញលោករិស័យបាទអរគុណអសីបច្ចិន្តាប៉ូលីសអ៊ីស្រាអែលដែលប៉ូលីសអ៊ីស្រាអែលបានបាញ់អូស្មាន់បង្ហូរទឹកផ្ទែកលើក្រុមបាតកោប៉ាឡេស្ទីននៅក្នុងទីក្រុងបេតលេហែមខណៈដែលក្រុមប៉ាឡេស្ទីនអំពាវនាវឲ្យមានទិវាបញ្ចេញកំហឹងប៉ូលីសអ៊ីស្រាអែលបានដាក់ពង្រាយកងរក្សាសន្តិសុខបន្ថែមនៅក្នុងទីក្រុងយេរូសាឡឹមបន្ទាប់ពីលោកប្រធានាធិបតីត្រាំបានប្រកាសថាទីក្រុងយេរូសាឡឹមជារដ្ឋធានីនៃប្រទេសអ៊ីស្រាអែលហើយថាសហរដ្ឋអាមេរិកគ្រោងផ្លាស់ប្តូរស្ថានទូតរបស់ខ្លួនទៅទីនោះការធ្វើបាតកម្មកំពុងធ្វើឡើងនៅថ្ងៃសុក្រនេះនៅក្នុងប្រទេសផ្សេងផ្សេងនៅមជ្ឈមបូព៌ានិងប្រទេសផ្សេងទៀតដែលមានជនជាតិមូស្លីមភាគច្រើនមនុស្សរាប់ពាន់នាក់បាននាំគ្នាធ្វើបាតកម្មនៅមុខស្ថានទូតសហរដ្ឋអាមេរិកនៅក្នុងទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីនៅថ្ងៃសុក្រនេះនៅក្នុងប្រទេសឥណ្ឌូនេស៊ីដែលជាប្រទេសមានពលរដ្ឋមូស្លីមច្រើនជាងគេបង្អស់នោះបាតកោរាប់រយនាក់ដែលបានប្រមូលផ្ដុំគ្នានៅមុខស្ថានទូតអាមេរិកក្នុងរដ្ឋធានីចាកាតាបានកាន់បដាដែលនិយាយថាត្រាំឈួតស្លាប់ទៅត្រាំនិងស្លាប់ទៅអាមេរិកស្របពេលជាមួយគ្នានេះក្រុមហាម៉ាស់និយមជ្រុលបានអំពាវនាវឲ្យមានការបះបោរប្រឆាំងនឹងអ៊ីស្រាអែលក្រសួងការបរទេសសហរដ្ឋអាមេរិកបានចេញសេចក្តីព្រមានតាមបណ្ដាញស្ថានទូតបណ្ដាស្ថានទូតសហរដ្ឋអាមេរិកជាច្រើននៅជុំវិញពិភពលោកក្នុងការត្រៀមខ្លួនខ្លាចក្រែងមានការធ្វើបាតកម្មឬការផ្ទុះអំពើហិង្សាក្រោយពីសេចក្តីសម្រេចរបស់លោកប្រធានាធិបតី Donald Trump ដើម្បីទទួលស្គាល់ទីក្រុងយេរូសាឡឹមថាជារដ្ឋធានីនៃប្រទេសអ៊ីស្រាអែលនៅក្នុងទីស្នាក់ការអង្គការសហប្រជាជាតិនៅបារីញូវយ៉កអ្នកការទូតអាមេរិកកំពុងរៀបចំធ្វើកិច្ចប្រជុំមួយនៅថ្ងៃសុក្រនេះដែលកោះហៅដោយសមាជិកទាំង15នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលមានរួមទាំងសហរដ្ឋអាមេរិកអង់គ្លេសអ៊ីតាលីនិងបារាំងប្រតិកម្មនៅជុំវិញពិភពលោកសឹងតែទាំងអស់បានរិះគន់ចំពោះសេចក្តីសម្រេចដែលជាការខុសពីគោលនយោបាយរបស់សហរដ្ឋអាមេរិកអស់ពេលជាច្រើនទសវត្សរ៍កន្លងមកបារាំងអាល្លឺម៉ង់អ៊ីតាលីនិងចក្រភពអង់គ្លេសបានរិះគន់យ៉ាងខ្លាំងចំពោះសេចក្តីសម្រេចនេះដោយនិយាយថាការសម្រេចអំពីទីក្រុងយេរូសាឡិមគួរតែចរចានៅក្នុងក្របខ័ណ្ឌនៃដំណាក់កាលចុងក្រោយនៃកិច្ចចរចាសន្តិភាពរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនដែលត្រូវបានផ្អាកអស់ពេល3ឆ្នាំកន្លងមកនេះកាលពីថ្ងៃប្រហ័សនៅក្នុងទីក្រុងវីអែនលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Rex Tillerson បានថ្លែងការពីសេចក្តីប្រកាសរបស់លោក Trump ដោយនិយាយថាការទទួលស្គាល់ទីក្រុងយេរូសាឡិមគ្រាន់តែជាការទទួលស្គាល់ការពិតតែប៉ុណ្ណោះលោកយូហុកគ្រីតំណាងរាស្ត្រមណ្ឌលកំពង់ចាមនៃគណៈបករាជានិយមហ៊ុនសែនពេជ្រទទួលបានការផ្ដល់សេចក្តីទុកចិត្តពីតំណាងរាស្ត្រចំនួន112រូបឲ្យធ្វើជាអនុប្រធានទី1នៃរដ្ឋសភានៅពេលដែលរដ្ឋសភា
បានរៀបចំរចនាសម្ព័ន្ធរបស់ខ្លួនឡើងវិញបន្ទាប់ពីតុលាការកំពូលបានរំលាយគណៈបកសង្គ្រោះជាតិដែលមានតំណែងរាជជាប់ឆ្នោត55រូបនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋសភាដែល VOA ទទួលនៅរសៀលថ្ងៃសុក្រនេះលោកហុលរស្មីអ្នកយកព័ត៌មានម្នាក់របស់ VOA ប្រចាំនៅរាជធានីភ្នំពេញបានរាយការណ៍នៅថ្ងៃនេះថាការបោះឆ្នោតជ្រើសរើសលោកយូហុកគ្រីអតីតសហរដ្ឋមន្ត្រីក្រសួងមហាផ្ទៃមកពីកូតាគណៈបកភុនស៊ីមពេចនេះបានធ្វើឡើងបន្ទាប់ពីតំណែងអនុប្រធានទី1នៃរដ្ឋសភាបាននៅទំនេរចោលអស់ពេលជាង2ឆ្នាំអតីតអនុប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាត្រូវបានក្រុមតំណាងរាស្ត្រនៃគណៈបកកណ្ដាលអំណាចចំនួន68រូបបោះឆ្នោតទម្លាក់ចេញពីតំណែងជាអនុប្រធានទី1នៃរដ្ឋសភាកាលពីខែតុលាឆ្នាំ2015ដោយសារមេដឹកនាំគណៈបកប្រឆាំងរូបនេះមិនបង្អង់ដៃនៅក្នុងការរិះគន់រដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្រុមអតីតតំណាងរាស្ត្រគណៈបកប្រឆាំងមិនព្រមតែងតាំងតំណាងរាស្ត្រផ្សេងទៀតក្នុងគណៈបករបស់ពួកគេឲ្យទទួលតំណែងនេះជំនួសលោកកឹមសុខាដែលបច្ចុប្បន្ននេះកំពុងស្ថិតក្នុងមន្ទីរឃុំឃាំងក្រោមបទចោទពីរដ្ឋាភិបាលថាបានប្រព្រឹត្តអំពើក្បត់ជាតិសេចក្តីប្រកាសព័ត៌មានរបស់សភាជាតិចុះថ្ងៃទី8ធ្នូឆ្នាំ2017បានបញ្ជាក់ឲ្យដឹងថាលោកយូហុកគ្រីបានជាប់ជាអនុប្រធានទី1នៃរដ្ឋសភាហើយសភាក៏បានបោះឆ្នោតជ្រើសតាំងបន្ថែមសមាជិកគណៈកម្មការនានានៃរដ្ឋសភាផងដែរលោកមាសនីអ្នកសិក្សាស្រាវជ្រាវកិច្ចអភិវឌ្ឍសង្គមយល់ថាវត្តមានរបស់លោកយូហុកគ្រីនឹងតំណាងរាស្ត្រនៃគណៈបរិជានិយម40រូបផ្សេងទៀតនៅរដ្ឋសភានឹងបានហូចប្រយោជន៍អ្វីជាដុំកំភួនសម្រាប់បម្រើដល់កិច្ចការបង្កើតច្បាប់ឬក៏ការសួរដេញដោលអំពីចំណុចអវិជ្ជមានរបស់រដ្ឋាភិបាលនោះទេលោកមានប្រសាសន៍ថាក្រុមតំណាងរាស្ត្ររបស់គណៈបព្វហ៊ុនស៊ីពេជ្រគ្រាន់តែជាចលករបំពេញចន្លោះប្រហោងរបស់សភាពោលគឺធ្វើយ៉ាងណាឲ្យសភាមើលទៅឃើញថាជាសភាពហុបកតែប៉ុណ្ណោះលោកបានបន្តថាក្រុមតំណាងរាស្ត្រគណៈបរិយាជានិយមមួយនេះក៏នឹងបានត្រឹមតែសម្ដែងការដឹងគុណហើយរក្សាឥរិយាបថទន់ភ្លន់ចំពោះគណៈបកកាន់អំណាចតែប៉ុណ្ណោះសម្ដេចក្រុមព្រះក៏លោកបាននិយាយឲ្យដែរថាមិនមានរឿងអីដែលត្រូវគណៈបកហ្វាន់សុភិតធ្វើការរិះគន់រដ្ឋាភិបាលទេបាទអញ្ចឹងការជឿលើលោកយុវភីឲ្យធ្វើជាអនុប្រធានសភានេះវាជាផ្នែកមួយនៃការប្រគ្រប់យន្តការដើម្បីឲ្យមើលទៅយើងឃើញឲ្យមើលមកឃើញថាសភានេះគឺជាសភាដែលមានគណៈបកចម្រុះចូលរួមណាការបោះឆ្នោតជ្រើសតាំងអនុប្រធានសភានិងសមាជិកថ្មីនៃគណៈកម្មការទាំងនេះកើតមានឡើងក្រោយឈ្មោះរបស់ក្រុមតំណាងរាស្ត្រ55រូបនៃគណៈបកប្រឆាំងត្រូវបានលុបចេញពីបញ្ជីសមាជិកសភាតាមអំណាចសាលដីការបស់តុលាការកំពូលចុះថ្ងៃទី16វិច្ឆិកាឆ្នាំ2017ក្រសួងការបរទេសសហរដ្ឋអាមេរិកសំទោសក្រសួងការបរទេសកម្ពុជាសម្ដែងការខកចិត្តចំពោះបម្រាមទិដ្ឋាការដែលសហរដ្ឋអាមេរិកសម្រេចដាក់លើមន្ត្រីកម្ពុជាណាដែលធ្វើឲ្យខូចលទ្ធិប្រជាធិបតេយ្យនៅក្នុងសេចក្តីប្រកាសព័ត៌មានដែលបានផ្ញើជូនបណ្ដាញផ្សាយព័ត៌មាននៅថ្ងៃសុក្រនេះអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាបានបញ្ជាក់ថាកម្ពុជាបានធ្វើការកត់សម្គាល់ដោយមានការសោកស្ដាយយ៉ាងខ្លាំងចំពោះការសម្រេចចិត្តចុងក្រោយរបស់ក្រសួងការបរទេសអាមេរិកដែលពុំពិចារណាលើអង្គហេតុនិងអង្គច្បាប់ជំវិញការវិវត្តនយោបាយថ្មីថ្មីនៅកម្ពុជាជាបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីការទទួលស្គាល់របស់លោកត្រាំថាទីក្រុងយេរូសាឡឹមជារដ្ឋធានីអ៊ីស្រាអែលបានទទួលប្រតិកម្មអវិជ្ជមានអតីតមេបកប្រឆាំងមិនខ្វល់ពីបណ្ដឹងកងទ័ពប្រឆាំងនឹងទង្វើមនុស្សធម៌របស់លោកទេយុទ្ធនាការការទូតរបស់បកជំទាស់បានរំកិលមកដល់តំបន់អាស៊ីអាគ្នេយ៍ហើយនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយយើងខ្ញុំមានបទសម្ភាសន៍តាមទូរស័ព្ទជាមួយលោកដឹមសវណ្ណរំសមាជិកថ្មីនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកនាងកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington
ការសម្រេចរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump នៅក្នុងការទទួលស្គាល់ទីក្រុង Jerusalem ថាជារដ្ឋធានីរបស់ Israel បានបង្កឲ្យមានការរិះគន់នៅក្នុងបណ្ដាប្រទេសអារ៉ាប់ក៏ដូចជានៅក្នុងទ្វីបអឺរ៉ុបនិងតំបន់ដទៃទៀតផងដែរនៅក្នុងការថ្លែងរបស់លោកកាលពីថ្ងៃទី6ខែធ្នូកន្លងទៅនេះលោក Trump បានហៅវិធានការនេះថាជាជំហានហួសកំណត់ដ៏យូរមកហើយបន្ទាប់ពីប្រធានាធិបតីអាមេរិកអាណត្តិមុនៗមិនបានធ្វើទៅតាមការសន្យារបស់សហរដ្ឋអាមេរិកជាមួយនឹងអ៊ីស្រាអែលក្នុងរយៈពេល22ឆ្នាំកន្លងមកនេះប៉ុន្តែរឿងរ៉ាវនៃទីក្រុងយេរូសាឡិមនេះគឺជាបញ្ហាតឹងតែងមួយដែលមនុស្សភាគច្រើនជឿថាគួរតែជាបញ្ហាដែលត្រូវចរចារវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនទៅវិញទេអ្នកស្រីសាឡាទីសាហុកនៃ VOA រាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington ហើយអ្នកនាងលឹមកិច្ចហៀងជួនសេចក្តីប្រែសម្រួលដូចតទៅដូចតែគេរំពឹងទុកជនជាតិប៉ាឡេស្ទីននិងអ្នកគាំទ្រពួកគេនៅជុំវិញពិភពលោកបានមានប្រតិកម្មយ៉ាងខឹងសម្បាចំពោះការសម្រេចចិត្តរបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump នៅក្នុងការទទួលស្គាល់ទីក្រុងយេរូសាឡិមជារដ្ឋធានីរបស់ប្រទេសអ៊ីស្រាអែលលោកនីហាតអាវ៉ាត់មកពីអង្គការក្រុមប្រឹក្សាស្ដីពីទំនាក់ទំនងអាមេរិកកាំងអ៊ីស្លាម Council on American Islamic Relations បាននិយាយថា He is appeasing religious extremism hereលោកត្រាំកំពុងបំពេញចិត្តភាពជ្រុលនិយមបែបសាសនាផ្សេងផ្សេងទាំងនៅក្នុងសហរដ្ឋអាមេរិកនិងនៅបរទេសហើយលោកបានធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរជាទីបំផុតចំពោះក្តីរំពឹងសន្តិភាពនៅក្នុងតំបន់គេឃើញមានការព្រួយបារម្ភថាវិធានការរបស់លោកត្រាំមានការប៉ះពាល់ដល់ដំណោះស្រាយរដ្ឋពីររវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនសម្រាប់តំបន់មជ្ឈមបូព៌ាអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអាន់តូនីយ៉ូហ្គូទេរេសបាននិយាយថាបញ្ហាទីក្រុងយេរូសាឡិមនេះគួរតែដោះស្រាយតាមរយៈការចរចាដោយផ្ទាល់រវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនលោកគូទេរេសបានបញ្ជាក់សារជាថ្មីថាវិធានការឯកតោភាគីណាមួយក៏ដោយគឺអាចបំផ្លាញដល់កិច្ចប្រឹងប្រែងសន្តិភាពបានលោកគូទេរេសបាននិយាយថា I will do everything in my power to support the Israeli and Palestinian leaders ខ្ញុំនឹងធ្វើអ្វីៗគ្រប់យ៉ាងទាំងអស់ដែលខ្ញុំអាចធ្វើបានដើម្បីគ្រប់គ្រងមេដឹកនាំអ៊ីស្រាអែលនិងមេដឹកនាំប៉ាឡេស្ទីនឲ្យត្រឡប់មកចរចាគ្នាឡើងវិញប្រកបដោយផ្លែផ្កាប្រធានអ្នកចរចារបស់ប៉ាឡេស្ទីនបាននិយាយថាវិធានការរបស់លោកត្រាំបានធ្វើឲ្យសហរដ្ឋអាមេរិកបាត់បង់សិទ្ធិក្នុងការដើរតួជាអ្នកសម្របសម្រួលដំណើរការសន្តិភាពនៅក្នុងតំបន់មជ្ឈមបូព៌ាលោកសាអ៊ីតអ៊ីរ៉ាខាត់ដែលជាអ្នកចរចាខាងភាគីប៉ាឡេស្ទីនបាននិយាយថា He is in total violation of international law human rightsលោកត្រាំបានរំលោភទាំងស្រុងលើច្បាប់អន្តរជាតិនិងសិទ្ធិមនុស្សហើយលោកកំពុងតែប្រែក្លាយចំនួនរវាងប៉ាឡេស្ទីននិងអ៊ីស្រាអែលនេះពីបែបនយោបាយទៅជាបែបសាសនាអ្នកវិភាគមួយចំនួនបានឯកភាពថាការសម្រេចរបស់លោកត្រាំបានបង្ហាញឲ្យឃើញពីការបញ្ចប់នៃដំណើរការសន្តិភាពរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនដែលដឹកនាំដោយសហរដ្ឋអាមេរិកនេះលោក Khalid Al-Gandhi នៃវិទ្យាស្ថាន Brookings ដែលមានមូលដ្ឋាននៅក្នុងរដ្ឋធានី Washington សហរដ្ឋអាមេរិកបាននិយាយថាPalestinian public wouldn't allow it so ប្រជាពលរដ្ឋប៉ាឡេស្ទីននឹងមិនអនុញ្ញាតឲ្យរឿងនេះកើតឡើងនោះទេដូច្នេះប្រសិនបើមានមេដឹកនាំប៉ាឡេស្ទីនណាព្យាយាមធ្វើដូច្នេះខ្ញុំគិតថាមេដឹកនាំនោះនឹងមិនត្រូវបានប្រជាពលរដ្ឋប៉ាឡេស្ទីនគោរពនោះទេខ្ញុំគិតថានេះគឺជាការបញ្ចប់នៅដំណើរការសន្តិភាពដែលដឹកនាំដោយសហរដ្ឋអាមេរិកប្រធានអង្គការតស៊ូមតិដើម្បីសាសនាដែលប្រកាន់វិន័យចាស់របស់ជាតិសាសន៍ជីវិដែលមានមូលដ្ឋាននៅក្នុងរដ្ឋធានី Washingtonបានប្រាប់ VOA ថាការទទួលស្គាល់ទីក្រុងយេរូសាឡិមជារដ្ឋធានីរបស់អ៊ីស្រាអែលនឹងជួយធ្វើឲ្យដំណើរការសន្តិភាពមានភាពរស់រវើកឡើងវិញលោក Nathan Diamond នៃអង្គការ Orthodox Union បាននិយាយថាការប្រកាសរបស់លោកត្រាំដូចនេះនឹងការចាប់ផ្ដើមនៅដំណើរការនៃការផ្លាស់ប្ដូរទីតាំងស្ថានទូតអាមេរិកក្នុងប្រទេសអ៊ីស្រាអែលពីទីក្រុង Tel Aviv ទៅទីក្រុងយេរូសាឡិមបានផ្ញើសារយ៉ាងសំខាន់បំផុតមួយទៅដល់ប្រជាជនប៉ាឡេស្ទីននិងប្រជាពលរដ្ឋផ្សេងទៀតដែលសារនោះចង់មានន័យថាប្រសិនបើអ្នកមិនចូលរួមនៅក្នុងរឿងនេះអ្នកនឹងបាត់បង់ការគាំទ្រដោយសារតែអ្វីៗនឹងមិនស្ថិតនៅដដែលដូចនៅពេលបច្ចុប្បន្ននេះទេដូច្នេះវាគឺស្ថិតនៅលើការចាប់អារម្មណ៍របស់អ្នកក្នុងការបញ្ឈប់នៅអ្វីៗដែលប៉ះពាល់ដល់ដំណើរការសន្តិភាពដែលអាចកើតមានឡើងច្បាប់ឆ្នាំ1995របស់សហរដ្ឋអាមេរិកបានរំពឹងទុកថានឹងមានការបដិទីតាំងរបស់ស្ថានទូតអាមេរិកនៅក្នុងប្រទេសអ៊ីស្រាអែលពីទីក្រុង Tel Aviv ទៅកាន់ទីក្រុង Jerusalem ប៉ុន្តែកន្លងមករាល់អតីតប្រធានាធិបតីអាមេរិកទាំងអស់បានសម្រេចផ្អាកការបដិទីតាំងស្ថានទូតនេះដោយសំអាងហេតុផលនៃការព្រួយបារម្ភផ្នែកសន្តិសុខពីរដ្ឋធានី Washington ខ្ញុំលឹមកិច្ចហៀង
VOA ប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីបានការពារសេចក្តីអំពាវនាវរបស់លោកដែលសុំឲ្យទាហានកំបាញ់សម្លាប់រីស្លូតត្រង់អតីតមេដឹកនាំគណៈបកប្រជាងរូបនេះថ្លែងថាសកម្មភាពដែលលោកបានធ្វើគឺជាទង្វើលើកស្ទួយលទ្ធិប្រជាធិបតេយ្យតែគូបដិបករបស់លោកគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអះអាងថាលោកសំរងស៊ីមានចេតនាអុចអាលឲ្យមានសង្គ្រាមក្នុងស្រុកលោកហុលរស្មីនៃ VOA ជួនសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិដែលត្រូវបានរំលាយចោលដោយតុលាការកំពូលបានច្រានចោលការចោទប្រកាន់របស់មេដឹកនាំកម្ពុជានិងមេបញ្ជាការកំពូលយោធានៅប្រទេសនេះដែលបានហៅលោកថាជាជនក្បត់ជាតិបន្ទាប់ពីលោកបានធ្វើការអំពាវនាវស្នើសុំឲ្យកងទ័ពកុំស្ដាប់តាមបញ្ជាដែលតម្រូវឲ្យបាញ់សម្លាប់ជនស្លូតត្រង់ក្នុងសេចក្តីឆ្លើយតបរបស់លោកសំរងស៊ីទៅនឹងសំណួររបស់ VOA ធ្វើឡើងតាមសារអេឡិចត្រូនិកឬអ៊ីមែលកាលពីរាត្រីថ្ងៃប្រហ័សកន្លងទៅបានបញ្ជាក់ឲ្យដឹងថាការអង្វរមិនឲ្យទាហានបាញ់និងសម្លាប់ប្រជារាស្ត្រស្លូតត្រង់មិនមែនជាទង្វើក្បត់ជាតិនិងការនាំបំផាស់បំបោនោះទេលោកបានសរសេរក្នុងន័យដើមថាការអង្វរក៏កុំឲ្យបាញ់ប្រហារនិងសម្លាប់ប្រជាពលរដ្ឋស្លូតត្រង់ក្នុងនោះមានទាំងពលរដ្ឋមកពីគ្រប់ស្រទាប់វណ្ណៈដែលអនុវត្តសិទ្ធិរដ្ឋធម្មនុញ្ញដើម្បីតវ៉ាដោយសន្តិវិធីមិនមែនជាទង្វើក្បត់ជាតិឬក៏ជាទង្វើបំផាស់បំបោនោះដែរការពិតវាជាទង្វើលើកដំកើងលទ្ធិប្រជាធិបតេយ្យនិងជាទង្វើមនុស្សធម៌ប្រតិកម្មរបស់លោកសំរងស៊ីកើតមានឡើងក្នុងថ្ងៃតែមួយដែលអគ្គមេបញ្ជាការកងយុទ្ធពលខេមរៈភូមិន្ទគឺនាយឧត្តមសេនីយ៍ពលសរឿនបានដាក់ពាក្យបណ្ដឹងប្រឆាំងលោកសំរងស៊ីដែលសុំឲ្យកងទ័ពកុំស្ដាប់បញ្ជាមេទ័ពកំពូលរូបនេះបានហៅលោកសំរងស៊ីថាជាជនក្បត់ជាតិហើយទាហានត្រូវតែធ្វើតាមបញ្ជាមេទៅតាមច្បាប់រដ្ឋធម្មនុញ្ញនាយឧត្តមសេនីយ៍ពលសរឿនបានប្រាប់អ្នកកសែតក្នុងសន្និសីទព័ត៌មានធ្វើឡើងនៅអគ្គមេធាការដ្ឋានកងយុទ្ធពលខេមរៈភូមិន្ទកាលពីថ្ងៃទី6ខែធ្នូឆ្នាំ2017ថាគ្មានពន្លឺណាដែលទាហាននឹងងើបបះបោរប្រឆាំងនឹងបញ្ជាមេរបស់ផងខ្លួនព្រោះពួកគេមានវិន័យនឹងការដាក់ទណ្ឌកម្មចំពោះទង្វើខុសឆ្គងខ្ញុំឃើញថាដោយសារតែកងទ័ពមានអង្គការចាត់តាំងរឹងមាំមានវិន័យมันអាចចេះណាននិយាយចេះទៅជួយតាមគេទេតែមានមេបញ្ជាការមានប័ណ្ណបញ្ជាអ្នកធ្វើខុសវិន័យក្នុងកងទ័ពត្រូវតែទទួលទណ្ឌកម្មតាមលក្ខន្តិកៈនៃកងយុទ្ធពលខេមរៈភូមិន្ទក្នុងឃ្លីបវីដេអូមួយដែលមានរយៈពេលជាង4នាទីហើយដែលត្រូវបានលោកសំរងស៊ីបង្ហោះលើទំព័រ Facebook របស់លោកកាលពីថ្ងៃទី5ខែធ្នូឆ្នាំ2017អតីតមេដឹកនាំគណៈបកជំទាស់រូបនេះក៏បានរំលឹកដល់បដិវត្តនៅប្រទេសអេស៊ីបដែលកងទ័ពប្រទេសនោះនៅនាទីចុងក្រោយមិនស្ដាប់បញ្ជាលោកប្រធានាធិបតីហ៊ូស្នីមូបារ៉ាក់ឲ្យសម្លាប់អ្នកតវ៉ាដើម្បីរក្សាអំណាចដែលលោកបានកាន់3ទសវត្សរ៍មកហើយនោះបន្ទាប់ពីបានដឹងអំពីការថ្លែងបែបនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលស្ថិតក្នុងអំណាចជាង30ឆ្នាំបានកើតក្តីខឹងសម្បានឹងលោកសំរងស៊ីហើយដង្ហោយឲ្យអតីតប្រធានគណៈបកសង្គ្រោះជាតិរូបនេះវិលចូលមកក្នុងប្រទេសដើម្បីប្រឈមនឹងការពិតក្នុងពិធីជួបជុំគណៈកម្មការដែលធ្វើឡើងកាលពីថ្ងៃទី6ខែធ្នូឆ្នាំ2017នៅរាជធានីភ្នំពេញលោកហ៊ុនសែនអះអាងថាសេចក្តីអធិប្បាយរបស់លោកសំរងស៊ីទាំងនេះហើយជាដើមចមនៃសង្គ្រាមក្នុងស្រុកដែលអាចនឹងកើតឡើងជាថ្មីលោកបានប្រាប់ក្រុមគណៈកម្មការបន្តថាវត្តមានលោកគឺជាឆ្អឹងទទឹងករបស់អ្នកស្រែកឃ្លានអំណាចហើយថាបើមិនមានលោកដឹកនាំប្រទេសសន្តិភាពនឹងរលាយសាបសូន្យទៅម្នាក់នេះគឺជាឧបសគ្គនៃដំណើរឆ្ពោះទៅដណ្ដើមអំណាចរបស់ពួកគេតាមផ្លូវជីវិតដូច្នេះមានវត្តមានហ៊ុនសែនគឺមានវត្តមានសន្តិភាពនេះគឺជារឿងពិតមិនមែនជារឿងខ្លែងខ្លាយហើយលើកខ្លួនឯងនោះទេលោកសំរងស៊ីដែលហុំព័ទ្ធដោយបណ្ដឹងប្រមទ័នជាច្រើនដែលប្តឹងដោយមេដឹកនាំកម្ពុជាបានបើកការវាយប្រហារមកលើគណៈបកកណ្ដាលអំណាចរបស់លោកហ៊ុនសែនជាប្រចាំបន្ទាប់ពីលោកបានភៀសខ្លួនទៅរស់នៅប្រទេសបារាំងវិញតាំងពីខែវិច្ឆិកាឆ្នាំ2015តាមការបញ្ជាក់របស់មេធាវីតំណាងឲ្យកងទ័ពកម្ពុជាបានដឹងថាបណ្ដឹងប្រមទ័នរបស់កងទ័ពកម្ពុជាត្រូវបានដាក់ចូលទៅកាន់សាលាដំបងរាជធានីភ្នំពេញតែលោកសំរងស៊ីហាក់មិនអើពើនឹងបណ្ដឹងនេះដោយលោកថែមទាំងជំរុញឲ្យលោកហ៊ុនសែនប្តឹងលោកបន្តទៀតលោកសំរងស៊ីថ្លែងសង្កត់ធ្ងន់លើទំព័រ Facebook របស់លោកកាលពីថ្ងៃទី6ខែធ្នូថារាល់ពាក្យបណ្តឹងរបស់លោកហ៊ុនសែនឈរលើការចោទប្រកាន់បែបនេះធ្វើឲ្យសាធារណមតិមើលឃើញកាន់តែច្បាស់ថែមទៀតថាលោកហ៊ុនសែនជាជនផ្ដាច់ការហើយជាមនុស្សល្ងង់ខ្លៅក្រៅពីការប្តឹងលោកសំរងស៊ីកងទ័ពកម្ពុជាក៏ធ្លាប់បានព្រមមាន
វាយកំទេចចោលអង្គការចាត់តាំងក្រុមឬបុគ្គលណាក៏ដោយដែលធ្វើសកម្មភាពបំផុសបំផុលឲ្យមានចលនាបដិវត្តពណ៌ផងដែរដែលបានបង្កការខូចខាតនិងសម្លាប់ជីវិតមនុស្សនៅក្នុងប្រទេសជាច្រើនតែអ្នកវិភាគធ្លាប់បានលើកឡើងថាស្ថានភាពសង្គមនិងសេដ្ឋកិច្ចកម្ពុជាសប្តាហ៍ថ្ងៃនេះមិនតម្រូវឲ្យប្រជាពលរដ្ឋខ្មែរក្រោកឈរធ្វើបដិវត្តប្រឆាំងនឹងរដ្ឋាភិបាលនោះទេហើយអ្វីដែលប្រជាពលរដ្ឋខ្មែរចង់បាននោះគឺការដឹកនាំប្រកបដោយការទទួលខុសត្រូវមានតម្លាភាពនិងគ្មានការប្រព្រឹត្តអំពើពុករលួយជាដើមរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហ៊ុលរស្មី VOA បង្ក្រាបមិនប្រណីប្រណីដៃរបស់រដ្ឋាភិបាលទីក្រុងភ្នំពេញឋានៈដឹកនាំនៃក្រមជំទាស់ដែលត្រូវបានតុលាការកំពូលដាក់ឲ្យនៅក្រៅច្បាប់បានបន្តយុទ្ធនាការការទូតដើម្បីឲ្យមានការដាក់សម្ពាធដល់រដ្ឋាភិបាលលោកហ៊ុនសែននិងធ្វើឲ្យបកជំទាស់ដ៏ធំនេះបានចូលរួមការបោះឆ្នោតនៅពេលខាងមុខមន្ត្រីបកជំទាស់សំខាន់មួយរូបបានធ្វើដំណើរមកដល់ប្រទេសឥណ្ឌូនេស៊ីដែលជាប្រទេសធំបំផុតមួយនៃតំបន់អាស៊ីអាគ្នេយ៍នៅក្នុងសប្តាហ៍នេះលោកអូនឆេងប៉ូនៃ VOA រាយការណ៍លម្អិតពីរាជធានីភ្នំពេញដូចតទៅមេដឹកនាំនៃគណៈបកសង្គ្រោះជាតិដែលត្រូវបានតុលាការកំពូលកម្ពុជារំលាយកាលពីខែវិច្ឆិកាបានរំកិលការធ្វើយុទ្ធនាការការទូតមកដល់តំបន់អាស៊ីអាគ្នេយ៍ហើយនៅប្រទេសឥណ្ឌូនេស៊ីដើម្បីគៀងគររកការគ្រប់គ្រងលក្ខណៈឲ្យមានការធ្វើប្រកបដោយកម្មឡើងវិញនៃបរិយាកាសនយោបាយនៅកម្ពុជានេះបើយោងតាមការឲ្យដឹងរបស់អនុប្រធាននៃអតីតបកជំទាស់មួយនេះបន្ទាប់ពីបានដឹកនាំការធ្វើបាតកម្មប្រឆាំងនឹងការបង្ក្រាបផ្នែកនយោបាយនៅកម្ពុជានាទីក្រុងកង់បេរ៉ាប្រទេសអូស្ត្រាលីទីដែលខ្លួនបានជួបសមាជិកសភានិងរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីរួចមកអនុប្រធានគណៈបក្សសង្គ្រោះជាតិអ្នកស្រីមូសុហួរបានឈប់សម្ចតយុទ្ធនាការការទូតនៅទីក្រុងចាកាតាប្រទេសឥណ្ឌូនេស៊ីក្នុងសប្តាហ៍នេះនៅទីក្រុងចាកាតាអនុប្រធានចលនាជំទាស់រូបនេះបានជួបជាមួយនឹងលោកហ្វាតលីសូនអនុប្រធានសភាជាន់ទាបរបស់ឥណ្ឌូនេស៊ីដែលបានបង្ហាញចំណាប់អារម្មណ៍ចង់ឃើញអ្វីដែលលោកហៅថាប្រទេសកម្ពុជាដែលមានចរិតប្រជាធិបតេយ្យជាងមុននេះបើយោងតាមការផ្សាយឲ្យដឹងរបស់ទំព័រ Facebook ផ្លូវការអ្នកស្រីមូសុហួរក្នុងបទសម្ភាសន៍តាមទូរស័ព្ទខ្លីមួយកាលពីអាទិត្យថ្ងៃប្រហ័សអ្នកស្រីមូសុហួរបានប្រាប់ VOA យ៉ាងដូចនេះថាឥណ្ឌូនេស៊ីសំខាន់ពីព្រោះជាសហប្រធាននៃសន្តិសុខកម្ពុជាយើងនៅទីក្រុងប៉ារីបន្ទាប់ពីប្រធានគណៈបកគឺលោកកឹមសុខាត្រូវបានកងកម្លាំងនគរបាលចូលទៅចាប់ខ្លួនតែកដារិត្រីកាលពីដើមខែកញ្ញាគណៈបកសង្គ្រោះជាតិត្រូវបានរំលាយតាមនីតិន័យដោយអំណាចសាលិកាតុលាការកំពូលក្នុងក្របខ័ណ្ឌនៃការធ្វើវិសោធនកម្មមួយដងជាពីរដងក្នុងឆ្នាំនេះលើច្បាប់ស្តីពីគណៈបកនយោបាយនិងច្បាប់បោះឆ្នោតដែលជាគំនិតផ្ដួចផ្ដើមដោយគណៈបកប្រជាជនកម្ពុជាកំពុងកាន់អំណាចអ្នកនយោបាយជាក្បាលម៉ាស៊ីនដឹកនាំរបស់បកសង្គ្រោះជាតិមួយចំនួនធំកំពុងស្ថិតនៅក្រៅប្រទេសកិច្ចចេញពីការចាប់ចងពីសំណាក់រដ្ឋអំណាចដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានព្រមានផងដែរដល់អ្នកនយោបាយនិងសមាជិកនៃរចនាសម្ព័ន្ធគណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសទាំងអស់ថាមានលទ្ធភាពដែលពួកគេអាចនឹងត្រូវបានចាប់ខ្លួនបញ្ជូនមកទទួលទោសទណ្ឌនៅប្រទេសកម្ពុជាបើសិនជាពួកគេមានវត្តមាននៅបណ្ដាប្រទេសណាមួយក្នុងតំបន់អាស៊ីនោះអនុប្រធានគណៈបកជំទាស់ដែលតាំងទីទាំងស្រុងនៅក្រៅប្រទេសបាននិយាយថាលោកអនុប្រធានសភាជាន់ទាបឥណ្ឌូនេស៊ីហ្វាតលីសូនបានសន្យាចំពោះមុខអ្នកស្រីថានឹងនាំយកទុកកង្វល់នៃបញ្ហាលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាទៅជជែកពិភាក្សាក្នុងសភាពេញអង្គនៃសប្តាហ៍ក្រោយហើយលោកនឹងព្យាយាមធ្វើការនឹងរដ្ឋាភិបាលឥណ្ឌូនេស៊ីនិងបង្កើតទំនាក់ទំនងមកកាន់លោកប្រធានរដ្ឋសភាកម្ពុជាហេងសំរិនក៏ប៉ុន្តែអ្នកស្រីមូសុហួរក៏បានបញ្ជាក់ផងដែរថាអ្នកស្រីមិនមានគម្រោងធ្វើដំណើរទៅប្រទេសណាផ្សេងទៀតទេនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដើម្បីធ្វើយុទ្ធនាការការទូតលើកនេះអ្នកស្រីមូសុហួរបានប្រាប់ VOA ថាស្ថានភាពដ៏ធ្ងន់ធ្ងរនេះគ្មានប្រទេសណាដែលគេកាន់លទ្ធិប្រជាធិបតេយ្យគេទទួលយកបានទេដូច្នេះអ្វីដែលលោកសម្ដេចហ៊ុនសែនលោកធ្វើនេះលោកធ្វើបានហួសពីព្រំដែនទៅទៀតបន្ទាត់ក្រហមទាំងប្រមាណគឺលោកបានដើរលើសពីបន្ទាត់ក្រហមគឺថាសញ្ញានេះគឺសញ្ញាគ្រោះថ្នាក់ធ្ងន់ណាស់សម្រាប់លទ្ធិប្រជាធិបតេយ្យបន្ទាប់ពីបានកាត់ផ្ដាច់គ្រប់រូបភាពនៃជំនួយផ្នែកកំណែតម្រង់ការបោះឆ្នោតពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់តកោជបសហរដ្ឋអាមេរិករបស់រដ្ឋបាលលោកប្រធានាធិបតីដូណាល់ត្រាំបានសម្រេចរឹតបន្តឹងការចេញទឹកតកាដល់រដ្ឋមន្ត្រីកម្ពុជាណាដែលមានចំណែកទទួលខុសត្រូវចំពោះអ្វីដែលសហរដ្ឋអាមេរិកហៅថាការបំផ្លិចបំផ្លាញរបបប្រជាធិបតេយ្យនៃប្រទេសកម្ពុជា
រដ្ឋាភិបាលកម្ពុជានៅតែរឹងត្អឹងចំពោះជំហរនិងវោហារស័ព្ទរបស់ខ្លួនដែលថារាល់ការបង្ក្រាបលើសម្លេងជំទាស់គ្រាន់តែជាការអនុវត្តច្បាប់ស្របតាមស្មារតីនីតិរដ្ឋនិងការការពាររក្សាសន្តិភាពនិងស្ថិរភាពរបស់ប្រទេសតែប៉ុណ្ណោះក៏ប៉ុន្តែអ្នករិះគន់បានបរិហារជាហោហែថានេះជាការកំចាត់កម្លាំងនយោបាយប្រឆាំងដែលអាចប្រកួតប្រជែងនឹងគណៈបកកណ្ដាលអំណាចក្នុងការបោះឆ្នោតរដ្ឋសភាឆ្នាំ2018ខាងមុខលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីកម្ពុជាបានបរិហារតបទៅនឹងយុទ្ធនាការការទូតរបស់បកប្រឆាំងក្នុងបទសភាមួយជាមួយ VOA កាលពីព្រឹកថ្ងៃសុក្រយ៉ាងដូចនេះថាដែលតាមអ្នកចុះបាយនោះកំពុងតែមានចិត្តសាស្ត្រគៀបកកម្លាំងដើម្បីទីសុខខ្មែរចូលទៅក្នុងការគ្រប់គ្រងរបស់អន្តរជាតិដោយកាលចំនួនជាឆ្នាំ1993ហើយក៏តែមិនអាចទៅរួចទេមន្ត្រីអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាក៏បានបញ្ជាក់ផងដែរថាដោយហេតុថាកម្ពុជានិងឥណ្ឌូនេស៊ីជារដ្ឋសមាជិកនៃសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់តែអាស៊ានដូចគ្នាមកហើយគោលការណ៍វិធីអាស៊ានដែលមិនលូកលាន់ជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងប្រទេសផងគ្នានិងមិនអាចឲ្យទីក្រុងចាកាតាធ្វើអ្វីបានដើម្បីដាក់សម្ពាធរដ្ឋាភិបាលកម្ពុជានោះទេឥណ្ឌូនេស៊ីធ្លាប់មានទួលនីតិសំខាន់ជាតួអង្គដ៏សកម្មក្នុងការខ្នះខ្នែងឲ្យមានសន្តិភាពនៅប្រទេសកម្ពុជានេះអំឡុងចុងទសវត្សរ៍ទី80និងដើមទសវត្សរ៍ទី90ដោយលោកអ្នកស្រី Astrid Noren Nilsson អ្នកជំនាញកិច្ចការនយោបាយកម្ពុជានៅសាកលវិទ្យាល័យ Cornell បានបញ្ជាក់ប្រាប់ VOA តាមសារអេឡិចត្រូនិកផងដែរថាអ្នកស្រីបានអង្កេតឃើញយុទ្ធនាការការទូតរបស់គណៈបកជំទាស់ហាក់មានប្រសិទ្ធភាពមួយដងមួយគ្រាក៏ប៉ុន្តែសម្រាប់ឥណ្ឌូនេស៊ីមានលទ្ធភាពតិចតួចណាស់ដែលអាចនឹងឃើញផ្លែផ្កាអ្វីជាដុំកំភួនត្បិតអីកងទ័ពឥណ្ឌូនេស៊ីបានផ្ដល់ការវឹកវើជាទៀងទាត់ដល់កងកម្លាំងនៃបញ្ជាការដ្ឋានអង្គរៈនៅកម្ពុជាដែលទទួលបន្ទុកការពារសវត្ថិភាពលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយផ្ទាល់រាជការពីរាជធានីភ្នំពេញខ្ញុំអូនឆេងប៉ VOA លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយជាបន្តទៅទៀតនេះក្រោយព័ត៌មានលើកទី2យើងខ្ញុំមានបទសម្ភាសតាមទូរស័ព្ទជាមួយលោកដឹមសវណ្ណរំសមាជិកថ្មីនៃគណៈកម្មាធិការជាតិៀបចំការបោះឆ្នោតតទៅទៀតនេះលោកពុយរិស័យនឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់ជាលើកទី2សេតវិមាននិយាយថាសេចក្តីសម្រេចរបស់លោក Trump ស្ដីពីទីក្រុងយេរូសាឡិមមិនបំផ្លាញដំណើរការសន្តិភាពទេសហរដ្ឋអាមេរិកគ្រោងបញ្ជូនពលរដ្ឋកម្ពុជា70នាក់ទៅកាន់ប្រទេសកម្ពុជាវិញកម្ពុជាខកចិត្តនឹងសហរដ្ឋអាមេរិកចំពោះការដាក់បំរាមទិដ្ឋាការលំដាប់តទៅទៀតនេះលោកប៉ុយរិស័យនឹងជួនព័ត៌មានទាំងស្រុងសូមអញ្ជើញលោករិស័យបាទអរគុណអ្នកស្រីបច្ចិន្តាបណ្ដាគណៈបកអ៊ីស្លាមកំពុងប្រើប្រាស់សេចក្តីសម្រេចរបស់សហរដ្ឋអាមេរិកដើម្បីទទួលស្គាល់ទីក្រុងយេរូសាឡិមថាជារដ្ឋធានីរបស់ប្រទេសអ៊ីស្រាអែលជាការតវ៉ាមួយនៅក្នុងយុទ្ធនាការបោះឆ្នោតនៅក្នុងបណ្ដាប្រទេសកាន់សាសនាអ៊ីស្លាមផ្សេងៗនៅពេលខាងមុខសេចក្តីប្រកាសរបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump កាលពីថ្ងៃពុធបាននាំឲ្យមានការធ្វើបាតកម្មនៅក្នុងប្រទេសមួយចំនួនដោយមានការប៉ះទង្គិចគ្នាជាមួយកងការពារសន្តិសុខនៅក្នុងដែនដីប៉ាឡេស្ទីនគេរំពឹងថានឹងមានការធ្វើបាតកម្មនៅក្នុងប្រទេសឥណ្ឌូនេស៊ីទួគីនិងប្រទេសមួយចំនួនទៀតនៅក្រោយពិធីបន់ស្រន់សាសនានៅថ្ងៃសុក្រនេះគេមិនដឹងច្បាស់ថាតើការប្រឆាំងនឹងការសម្ដែងរបស់សហរដ្ឋអាមេរិកនេះនឹងកើនឡើងដល់កម្រិតណាហើយថាតើនឹងធ្វើឡើងនៅពេលណាដល់ពេលណាទើបចប់នោះទេហើយគេក៏មិនដឹងថាតើបាតកម្មទាំងនោះនឹងមានការវាយប្រហារភេរវកម្មឬអំពើហិង្សាផ្សេងទៀតដោយដែលមេដឹកនាំពិភពលោកខ្លះបានទូទាយនោះឬទេចំណាត់ការផ្សេងផ្សេងរបស់លោក Trump នៅឆ្នាំនេះដែលមានរួមទាំងការដាក់បំរាមលើទិដ្ឋាការស្ដីពីបណ្ដាប្រទេសដែលមានជនជាតិមូស្លីមភាគច្រើននោះបាននាំឲ្យមានការមន្ទិលសង្ស័យថាសហរដ្ឋអាមេរិកកាន់តែប្រឆាំងនឹងជនជាតិមូស្លីមកាន់តែខ្លាំងឡើងអគ្គនាយកដ្ឋានអន្តរប្រវេសន៍នៃប្រទេសកម្ពុជាបានបញ្ជាក់ថាពលរដ្ឋកម្ពុជាប្រមាណ70នាក់ដែលកំពុងរស់នៅសហរដ្ឋអាមេរិកនឹងត្រូវសហរដ្ឋអាមេរិកបញ្ជូនទៅកាន់ប្រទេសកម្ពុជាវិញក្នុងខែធ្នូនេះ
นี่ประตามการดังระบบองการความตรวจจุนอันต่อประเวณมุ่ยในขนมสิ่งใดคลายการมุ่ยการปิดไงปุ๊บไม่ใช่มันโดนสกามาเพียบหนึ่งทุนเทียนสำหรับอาเซียนเน่หากทาศิระบานดังทาการทเวมีตุภูมิวัดนี้ประหารจีนังใบใจจีปีกรมหายทากรมตีมุ่ยหนึ่งตรีบรรจุนตปฏิกรรมปุจิวิ้งในมุนไงบนโนไอล์ยึดเกาตัวจมพูการทเวมีตุภูมิวัดจนเพียคลวนหนึ่งการบำใบกรูซาวิธีนาการเด็กมีการอันเดอร์อสูแบบนิรุบบรัฐาภิบาลสหรัฐอเมริกหนึ่งรัฐาภิบาลกัมพูชีดำไปบำเพ็ญบำเพ็ญมนุษย์มนต์ไงบนเตียนคือเจริญดากูอวิสอบเพิ่มนิจิสมัยดาวมรุบบนิยุปฏิบัติในองค์การศิระลูกไซควินเดนโดยดาววิโอเอบานริกาปีมนต์เมาคือท่าปูรัฐกัมพูชีจีจราเนี่ยดาวบานรุ่ยเรียนมีชีวิตปีรุบบขมายกระห้องมีนจุมงือบาสบาทหรือนิดอมออยมีนปัญหาสมกสมัยขนงการูมรั่วขนงสังกุมอามริกลูกจุมบุญร้องไออักกริจตูดกัมพูชีประจำสหรัฐอเมริกาทลายปรับวีโอเอท่าสงเครียมนังกาปลายปุซาบานนอมออยมีนปัญหาจีจราเนขนงกรมกรูซาผู้เกณฑ์ในแต่จูปเตียนังกาลุมบะในเลือดตึกใดอามริกนังกงปงแต่มีนวิบัติขนงชัดแต่ประหารจีไอนอมออยเนคลาประพฤติอำเภอเอากระตกรรมมันตัวอันต่อประเวกโกยนังกาปงรึงจับหายกัดทาไอส์บานทลายปรับวิโอเอทาตีพเนงีนี่มันอายทเวอธิบายเลือกกมรุงทเวปฏิบัติกาเตโรโฮดดอลเปลจับสอบกรุบไฮสันดอยซานิจิโกนโยบายนังเปียปวนจิมวยเรืองสันติศกสกฤติเรียกบอกองกาเสียระในเยธามนุยังเฮาปีรอยเนี่ยตรเกลุ่มปังทานในบรรจุนตะการปฏิกรรมปุจิวิ้งขนมชนามปีปวนดับประบายขังมุกได้จีจำนวนจราจรเกมของออกขนมระยะเป็นมวยชั้นนำในขนมประวัติศาสตร์อเมริกนึงกัมพูชีกระทรวงการบริเตกัมพูชีสำแดงการเคาะชดจมพูบำรามติดทากาได้สารรัฐอเมริกสำหรับดั้งเลือมันตรีกัมพูชีนะได้ทเวอโคลัตติประชีเทปไตในขนมสกฤตประกาศปวนเมียนและบานพยาจูนมันดังสารปวนเมียนในไทยส่งนี้เนี่ยน้องเปี๊ยกกระทรวงการบริเตกัมพูชีบานบัญชีท่ากัมพูชีบานทเวการกัดสมกอลโดยมีการสอบสายอย่างคลั่งชมพูสิการสำหรับจัดจองกร้อยรบกระทรวงการบริเตอเมริกได้ปุ่มพิจารณาหรืออังเฮดหนึ่งอังฉบับจุ่มวิงการวิวัฒนโยบายทำไมในกัมพูชีกาปีไทยปวดกระทรวงการบริเตสารัฐอเมริกบานสำหรับดัตตนกรรมภายในตถาคาหรือมนตรีกัมพูชีหนึ่งกรมครูซารบปุ่มเกย์บันไทม์ลือกาดับบอมรามติดทากากาลปีคายกัญญาเลือมันตรีจอนผู้กระทรวงการบอร์เตกัมพูชีหนึ่งกรมกรูซากระทรวงการบอร์เตกัมพูชีบานจัดตุกทากาสำหรับนี้ดอยซามูลหายนโยบายดอยเมียนกาเกิดตุกจีมุนหนึ่งมีนสตองดาปีหายตุยหนึ่งกิดขัดคำปรังไพร์ทเวอร์ประสาล้างเนื้อตุ่มเนื้อตุ่มนองกัมพูชีหนึ่งสหรัฐอเมริกาสำหรับจัดนี้สอบคณีจมวยนังโกจมโฮระบาดเซตุเมียนและบางประเมียนท่าสหรัฐอเมริกนังจัดวิทยานาการบันทายมติประสนบาลกัมพูชีมันตีสถานการออยล์ออประสาวิงเตการปีแปะกันดาวคายวิจิกาเซตุเมียนบานอมปิวเนียวออยกัมพูชีตีสถานการเมาโดยดาวิงหายบังชบสกรรมมาเพียประชังนังกณะปะสังครูชีตดอกเลงลูกกำสกาประเทศกณะปะประชังนังอานิญาตออยกณะปะประชังสังกุมซิวิลนังบันดาลสารปรเมียนไอเกรียทเวอร์สกามาเพียบตามฉบับหลังวิ่งประเทศกาซาเทระนะในสลักใดขมายกระห้องคือลูกดำสวรรณร่มตะบ้านไต่ตังเกียสมาชิกทำไมมวยรูปในคณะกรรมการชี้เรียบจำกาบชนาทบรรทบปีสมาชิกจ้าได้หมกปีคณะปะสังครูชี้บานเดลเลงลูกแมนกำเซงในวีโอเอบานสัมผัสลูกสวรรณร่มตามตุรศัพท์สมลูนนิ่งสลับบอดสัมผัสในเตียงสร้องโดยต่อเตอร์สมจุ่มเรียบสัวลูกดำสวรรณร่มบ้านจุ่มเรียบสัวลูกแมนกำเซงบ้าเนื้อทั้งไงนี้ทางสภิจิตเติบแต่บานบอชนาวดอลสุพลเพียบตดอลโลกหนึ่งอิสระชนจำนวนปีแนบเซนเทียตเอาคลายติจีทระดังน้อมหนึ่งสมาชิกในคณะกรรมการจิตเรียบจอมกาบอชนาวจุ่มนู้เอาสมาชิกหนึ่งทระดังน้อมสำหรับใบแนบแต่บานรีแรงเจงตาโลกยุลอย่างน่าได้จมพัวกาได้ดอลกิตยุจูนโลกแบบนี้บ้างเคียงเมียนไกรสมรริเรียอย่างไกรแล้งได้สปีชีดดอลดองดอมบ้านดอลจัดตามระยะการบอชนาวจะสำงานโดยสำเร็จ
104លើ104មានន័យថាជាឯកច្ឆន្ទគ្រប់គ្រងបច្ចុប្បន្នរបស់ខ្ញុំក៏ដូចជាបច្ចុប្បន្នពីរូបផ្សេងទៀតខ្ញុំនេះជាកិត្តិយសដ៏ខ្ពង់ខ្ពស់ដែលខ្ញុំនឹងទទួលបានការទំនុកចិត្តពីរដ្ឋសភាដ៏ឧត្តមដែលតំណាងឲ្យប្រជាពលរដ្ឋដូច្នេះជាកិច្ចការដ៏ធំធេងមួយដែលខ្ញុំនឹងទទួលប៉ុន្តែខ្ញុំពេញចិត្តនឹងធ្វើកិច្ចការនេះដោយយើងឃើញថាស្ថាប័នកោះចវរនេះគឺជាស្ថាប័នមួយដែលមានទូរនីតិដ៏សំខាន់បំផុតហើយថាជាស្ថាប័នមួយដែលរៀបចំការបោះឆ្នោតហើយយើងដឹងហើយកន្លងមកការបោះឆ្នោតដែលក្រោយទៅពីការបោះឆ្នោតដែលរៀបចំឡើងដោយអង្គការសហជាតិគឺតាំងតែពីឆ្នាំ1998មកកម្ពុជាមានកិត្តិយសមានមោទនភាពដែលតាមតែស្ថាប័នជាតិខ្លួនឯងអាចរៀបចំការបោះឆ្នោតបានអញ្ចឹងតាំងតែពី98រហូតដល់ថ្មីៗនេះនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017គឺការបោះឆ្នោតប្រព្រឹត្តទៅដោយរលូនហើយមានការទទួលស្គាល់ពីគណៈកម្មាធិការជាតិលើកនេះទៀតក៏យើងក៏ច្បាស់មានកាតព្វកិច្ចនិងការទទួលទៅដល់ពងពោះបន្ថែមទៀតក្នុងការធ្វើកិច្ចការរបស់ខ្លួនដំណើរឆ្ពោះទៅគឺការបោះឆ្នោតជាតិនៅថ្ងៃទី9តារាឆ្នាំ2023ទៅជិតទូទីដល់ថ្មី1ដែលខ្ញុំនឹងរីករាយចូលរួមចំណែកក្នុងកិច្ចការដ៏សំខាន់និងជាប្រវត្តិសាស្ត្របែបនេះបាទលោកជាប្រធានកិច្ចការសាធារណៈនៃសាលាក្តីខ្មែរក្រហមតើលោកនឹងមានបទពិសោធន៍យ៉ាងម៉េចមកក្នុងការរៀបចំការបោះឆ្នោតដែលជាការងារដោយលោកបានលើកឡើងពីខាងដើមដ៏សំខាន់មួយសម្រាប់ប្រទេសកម្ពុជានោះបាទក៏ច្បាប់មានច្បាប់ច្បាប់នោះគេហៅថាច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅណារបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតអញ្ចឹងក៏ច្បាប់មានត្រីវិស័យមាននីតិរបស់ខ្លួនទៅដែរហើយអញ្ចឹងនរណាក៏ដោយទោះបីជាខ្ញុំទោះបីអិសរាជជនដទៃទៀតដែលត្រូវបានតែងតាំងជាសមាជិករបស់ក៏ច្បាប់មិនមានអ្វីក្រៅតែពីធ្វើកិច្ចការរបស់ខ្លួនទៅតាមច្បាប់ហើយច្បាប់នឹងដែលបានប្រកាសឲ្យប្រើប្រាស់កាលពីថ្ងៃទី24ខែមិថុនាឆ្នាំ2015អញ្ចឹងតាមរយៈច្បាប់ដែលបានកើតកោះចបហើយកោះចបក៏មានវិធានទៅក្នុងរបស់ខ្លួនទៀតសោតអញ្ចឹងកោះចបបានឈានទៅរៀបចំកិច្ចការរបស់ខ្លួនទៅតាមច្បាប់ទៅតាមវិធានទៅក្នុងដែលខ្លួនមានរហូតដល់រៀបចំការបោះឆ្នោតឃុំសង្កាត់ដែលខ្ញុំក៏បានដឹងឮហើយខ្ញុំក៏ជាសាក្សីដែរតែការបោះឆ្នោតឃុំសង្កាត់នៅថ្ងៃទី4ខែមិថុនាឆ្នាំ2017កន្លងទៅនេះយើងទាំងអស់គ្នាទទួលស្គាល់ថាការបោះឆ្នោតប្រព្រឹត្តទៅដោយត្រឹមត្រូវសេរីនិងយុត្តិធម៌ហើយមានទទួលស្គាល់ពីសកម្មជាតិអន្តរជាតិនេះគឺជាមោទនភាពជាតិមួយដែលស្ថាប័នជាតិរបស់ខ្លួនគឺកោះចបនេះឯងមានលទ្ធភាពទៅរៀបចំការបោះឆ្នោតមួយដែលមានលទ្ធផលចាំដូចនេះដូច្នេះពេលដែលលោកកឹមសេងសួរខ្ញុំថាខ្ញុំជាប្រធានផ្នែកកិច្ចការសាធារណៈតើខ្ញុំអាចទៅធ្វើកិច្ចការនេះបានលោកកឹមសេងដឹងទេក្នុងនាមជាប្រធានផ្នែកកិច្ចការសាធារណៈគឺធ្វើកិច្ចការច្រើនណាស់ហើយស្ថាប័នអង្គជំនួយវិសាមញ្ញក្នុងតុលាការកម្ពុជាគឺជាតុលាការ hybrid ជាតុលាការគេហៅថាពីររួមគ្នាឬតុលាការគង្កាត់រវាងរដ្ឋាភិបាលកម្ពុជានិងការសហជាតិអញ្ចឹងបទពិសោធន៍របស់ខ្ញុំនឹងលើទិដ្ឋភាពច្បាស់លើទិដ្ឋភាពដំណងពាក្យលើទិដ្ឋភាពការផ្សព្វផ្សាយលើទិដ្ឋភាពការគណនាមកឲ្យដំណើរការឲ្យការផ្សព្វផ្សាយឲ្យធ្វើម៉េចលើផ្នែកគតិយុត្តនិងការសម្រេចនានារបស់តុលាការត្រូវបានយល់ជ្រាបធៀបដោយសាធារណជនអញ្ចឹងខ្ញុំគិតថាហើយនេះជាបទពិសោធន៍មួយប៉ុន្តែខ្ញុំមានបទពិសោធន៍ច្រើនបទពិសោធន៍ច្រើនលើការងារសង្គមតាំងតែពីខ្ញុំចេះធ្វើការក្នុងនាមជាអ្នកកសែតតាំងតែពីឆ្នាំ1995ឬហើយវិវត្តខ្លួនដោយធ្វើការបន្តបន្តហើយក៏បានទៅសិក្សាម្ដងហើយម្ដងទៀតទៅដកសំបុត្រពីប្រទេសនានាទៅអឺរ៉ុបនៅអាស៊ីនៅផ្សេងផ្សេងទៀតតែអស់ទីទាំងអស់នេះវាជាបទពិសោធន៍ដែលខ្ញុំសន្សំអញ្ចឹងមានតែជាង20ឆ្នាំហើយទើបតែខ្ញុំបានមានឱកាសដាក់បច្ចុប្បន្នរបស់ខ្ញុំក្នុងការជ្រើសរើសជាបច្ចុប្បន្នមួយសេរីបច្ចុប្បន្នមួយដែលមានចំហកៅកង់ឌីដាលីបជាបច្ចុប្បន្នសេរីដើម្បីឈានទៅធ្វើការមួយហើយខ្ញុំបានជ្រើសរើសដោយគណៈកម្មការអចិន្ត្រៃយ៍របស់រដ្ឋសភាមុននឹងតម្រងរៀបផ្ដល់សេរីចិត្តតាមរយៈការបោះឆ្នោតជាសង្កាត់ការពីប្រឹងបាញ់ហើយនីតិវិធីដែលបានរៀបចំដោយគណៈកម្មការអចិន្ត្រៃយ៍របស់រដ្ឋសភាលោតដល់ទៅសភាបោះឆ្នោតតែងតាំងខ្ញុំបានផ្ដល់ទំនុកចិត្តការពីប្រឹងបាញ់នេះគឺធ្វើទៅតាមនីតិវិធីនៃច្បាប់កោះចបលោកក៏មានតួនាទីជាអនុប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាដែលគណៈកម្មាធិការនេះតែងតែរងការរិះគន់ជាច្រើនពាក់ព័ន្ធជាមួយនឹងប្រវត្តិនៃសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាឥឡូវនេះខាងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនេះក៏
កំពុងតែស្ថិតនៅក្នុងខ្សែភ្នែករបស់អន្តរជាតិផងដែរជាពិសេសនៅពេលដែលសហរដ្ឋអាមេរិកកាត់ផ្តាច់ការគ្រប់គ្រងជំនួយថវិកាទៅស្ថាប័នមួយនេះតើលោកនឹងគិតថាអាចនឹងធ្វើយ៉ាងម៉េចជៀសវាងមិនឲ្យមានការរិះគន់ជាពិសេសពាក់ព័ន្ធជាមួយនឹងគេថាភាពស្របច្បាប់នៃការបោះឆ្នោតនៅឆ្នាំ2018ដែលលោកលើកឡើងពីខាងដើមប្រកបទៅដោយមោទនភាពនេះបាទរឿងការរិះគន់គឺជារឿងសិទ្ធិរបស់បុគ្គលរឿងសិទ្ធិរបស់ស្ថាប័នយើងមិនអាចទៅខាត់ខាំងគេមកអរិគុណបានទេប៉ុន្តែកោចបត្រូវតែបំពេញកាតព្វកិច្ចរបស់ខ្លួនទៅតាមច្បាប់ដែលប្រកាសឲ្យប្រើប្រាស់និងចូលជាធរវេនកាលពីខែទី24ខែមិថុនាឆ្នាំ2015កន្លងទៅលោកបានលើកឡើងពីខាងដើមថាលោកជាបេក្ខជនសេរីបាទដាក់ពាក្យទៅខាងសភាដើម្បីធ្វើកិច្ចការនៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក៏ប៉ុន្តែនៅមាត្រាទី6នៃច្បាប់ស្តីពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហ្នឹងគឺបានចែងថាបេក្ខជន4រូបត្រូវចេញមកពីគណៈបកកណ្ដាលអំណាច4រូបចេញមកពីគណៈបកដែលមិនកណ្ដាលអំណាចហើយនឹង1រូបចេញមកពីអង្គការសង្គមស៊ីវិលហើយលោករងឈុនលោកបានបញ្ជាក់នៅក្នុងបទសម្ភាសន៍ជាមួយខ្ញុំថាបើកាលណាមិនកែមាត្រានឹងទេវាជាការរំលោភច្បាប់របស់កជបនេះជាការរំលោភបោកមួយហើយតើលោកយល់យ៉ាងម៉េចដែរបាទលោកកឹមសេងខ្ញុំជាបេក្ខជនមួយដែលបានដាក់ពាក្យចូលរួមប្រឡងដោយបេក្ខជនគេដទៃដែររឿងនីតិវិធីដំណើរការតើធ្វើម៉េចអាហ្នឹងខ្ញុំមិនដឹងដឹងបានខ្ញុំគ្រាន់តែដឹងថាអ្វីដែលកលក្ខណៈអាចារ្យរបស់រដ្ឋសភាបានប្រកាសក្រោយពីខ្វះកៅថាក្រោយពីមានអិសរាជននៅកោចបក្រោយពីមានសមាជិកកោចបបាននិយាយអញ្ចឹងខ្ញុំក៏បានមើលច្បាប់ស្ដីអំពីការរៀបចំនៃការប្រកាសទៅរបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតដែរហើយខ្ញុំបានតាមដានកិច្ចការនោះអញ្ចឹងខ្ញុំឃើញថាទី1គណៈកម្មការអចិន្ត្រៃយ៍របស់រដ្ឋសភាបានប្រកាសអំពាវនាវឲ្យបេក្ខជនទូទៅដាក់ពាក្យអញ្ចឹងណាអញ្ចឹងហើយការប្រកាសទៅដាក់ពាក្យដោយទុកពេល5ថ្ងៃហើយខ្ញុំក៏បានពិនិត្យមើលច្បាប់ដែរខ្ញុំឃើញថាការធ្វើនេះគឺវាស្របទៅលើច្បាប់របស់កោចបច្បាប់នៃកោចបតែច្បាប់នេះគឺជាប្រើពាក្យច្បាស់ថាច្បាប់ស្ដីអំពីការរៀបចំនិងការប្រព្រឹត្តទៅរបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតទី1ទី2ខ្ញុំបានពិនិត្យមើលខ្ញុំបានអានច្បាប់ហ្នឹងអញ្ចឹងខ្ញុំឃើញថានីតិវិធីដែលបានធ្វើគឺទៅតាមច្បាប់អញ្ចឹងបើមានឱកាសដូចជាបើកឲ្យមានការប្រឡងអញ្ចឹងក្នុងនាមយើងដែលអាចថាទី1យើងចង់មើលថាស្ថាប័ននឹងជាស្ថាប័នកម្ពុជាយើងចង់ចែករំលែកឬក៏យើងចង់ចូលរួមធ្វើការនៅកន្លែងមួយផ្សេងទៀតដែលមានការបង្កើនបទពិសោធន៍អីទៅយើងគឺជាការសាកល្បងជារឿងបុគ្គលយើងហើយខ្ញុំសូមចូលរួមផងដែរថាបើមិនជាមានឱកាសយើងត្រូវតែដាក់ពាក្យលោកម៉ៃកំសែងដឹងទេកាលពីឆ្នាំ2012 2013ខ្ញុំក៏ធ្លាប់ដាក់ពាក្យម្ដងដែរប្រកួតប្រជែងជាអនុប្រធានអ្នកនាំពាក្យរបស់អគ្គលេខាធិការអង្គការសហប្រជាជាតិកាលពីពេលនោះខ្ញុំទទួលបាន short list ខ្ញុំទទួលបានជ្រើសរើសនៅក្នុងបេក្ខជនចុងក្រោយដើម្បីប្រគល់ប្រជែងយកបេក្ខជនតែមួយនាក់អញ្ចឹងខ្ញុំបានដាក់ពាក្យដែរអញ្ចឹងពេលនោះខ្ញុំក៏បានជាប់ដែរអញ្ចឹងខ្ញុំគិតថាវាជាឱកាសប្រសិនបើយើងយល់ថាយើងអាចប្រគល់ប្រជែងជាមួយអ្នកណាបានប្រគល់ប្រជែងនៅទីកន្លែងណាបានហើយបើខាងនេះយើងចាប់អារម្មណ៍យើងប្រគល់ប្រជែងទៅយើងដាក់ទៅវាជាបទពិសោធន៍សម្រាប់យើងនោះទេបាទលោកពីកិច្ចការផ្សេងពីនឹងដូចខ្ញុំបានជម្រាបលោកសេខ្ញុំមានជំនាញខ្ញុំមានទួនាទីជាប្រធានផ្នែកការសាធារណៈនៅសាលាក្រមខ្សែក្រហមទស្សនវិជ្ជានៃយុត្តាធិការទស្សនវិជ្ជានៃយុត្តិសាស្ត្ររបស់សាលាការខ្សែក្រហមខ្ញុំដឹងច្រើនតែលោកពីនឹងខ្ញុំក៏មិនអាចដឹងច្រើនបានដែរទៅតែខ្ញុំឆ្លប់ដឹងឆ្លប់អានកិច្ចការច្បាប់រឿងកិច្ចការកោចបោដែលខ្ញុំចាប់អារម្មណ៍ជាងខ្ញុំក៏បានបំពេញបែបបទអ្វីដែលជាតម្រូវការទៅតាមច្បាប់របស់គណៈកម្មការចិនត្រៃរបស់រដ្ឋាភិបាលពីព្រោះគេបានចាញ់ច្បាស់ណានៅពេលដែលមានសមាជិកចបណាម្នាក់អវត្តមាន3ដងមិនចូលរួមប្រជុំមានន័យថាគាត់បោះបង់កិច្ចការរបស់គាត់គាត់បោះបង់បេក្ខភាពរបស់គាត់គាត់មិនមានការងារទីនេះតើត្រូវធ្វើម៉េចច្បាប់គេបានចែងថារដ្ឋាភិបាលណាត្រូវតែរកបេក្ខជនថ្មីហើយបេក្ខជនថ្មីទៅណានិរៈរោគណៈកម្មការចិនត្រៃគេបានជ្រើសរើសទៅតាមច្បាប់ទៅតាមមាត្រាតែលោកបានកំសែងអាចអានច្បាប់នឹងទៅដែលមាន7ចំពុកនឹង566មាត្រាគឺគេបានចែងច្បាស់អញ្ចឹងហ្មងអញ្ចឹងខ្ញុំគិតថានរណាទៅនរណាមកនរណាឈប់នរណាឈឺមិនមែនជាឧបសគ្គរបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតទេពីព្រោះគណៈកម្មការជាតិរៀបចំការបោះឆ្នោតមានយន្តការមានន័យថាមានច្បាប់របស់ខ្លួនទៅហើយមានត្រីវិស័យមានវិធានទីក្នុងដែលត្រូវដើរទៅហើយអញ្ចឹងមានស្ថាប័ននេះទ
ូបីជាណាទៅណាមកគឺជាស្ថាប័ននេះនៅតែដំណើរការទៅមុខទៅដែរលោកម៉ែកំសែងដឹងទេលោកម៉ែកំសែងមិនអាចរស់ទៅអាយុលើសពី100ឆ្នាំបានមានតែមនុស្សអាចឆ្លៃតាមមួយលោកមានឱកាសលោកនឹងបាត់បង់ជីវិតប៉ុន្តែអ្វីដែលសំខាន់នេះដើម្បីឲ្យជាការបន្តវេននិងអនាគតដ៏ល្អហើយជាពិសេសគឺសម្រាប់កូនចៅជំនាន់ក្រោយធ្វើឲ្យស្ថាប័នជាតិនេះរឹងតឹងយូរអង្វែងតរៀងទៅនេះគឺជាកាតព្វកិច្ចរបស់យើងទាំងអស់គ្នាខ្ញុំគិតថាជាការខិតខំប្រឹងប្រែងរបស់គ្នាដើម្បីស្ថាប័នជាតិមួយដំណើរការទៅមុខយូរអង្វែងសម្រាប់អនាគតនិងកូនចៅជំនាន់ក្រោយបាទតើលោកអាចនឹងទទួលយកតំណែងជាអ្នកនាំពាក្យនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតទេបើផ្អែកទៅលើបទពិសោធន៍របស់លោកជាអ្នកសារព័ត៌មានហើយជាប្រធានកិច្ចការសាធារណៈនៅសាលាក្តីខ្មែរក្រហមនឹងបាទចំនួននេះហាក់ដូចជាលោកម៉ែនកំសែងផ្អែកទៅលើបទពិសោធន៍ដែលខ្ញុំបានធ្វើកន្លងមកនៅសាលាក្តីខ្មែរក្រហមប៉ុន្តែខ្ញុំសូមឆ្លើយទៅលោកម៉ែនកំសែងថាខ្ញុំមិនធ្វើពួករេវិនិច្ឆ័យទេតើតើខ្ញុំនឹងត្រូវធ្វើអីប៉ុន្តែគឺអាស្រ័យទៅយើងធ្វើការងាររបស់យើងយើងពិនិត្យមើលប៉ុន្តែខ្ញុំអាចលើកជាចំឡោយទៅតាមច្បាប់គជបនេះដែលគេបានចែងថាគជបអាចតែងតាំងអ្នកនាំពាក្យមួយឬពីរទៅតាមតម្រូវការទៅតាមបេក្ខការរបស់ខ្លួនទាំងអស់នេះគឺបានចែងរួចជាស្រេចហើយក្នុងច្បាប់ប៉ុន្តែខ្ញុំមិនធ្វើពួករេវិនិច្ឆ័យទេថាខ្ញុំអាចនឹងខ្លាចវិជាអ្នកនាំពាក្យរបស់គណៈកម្មការជាតិឬតាមការបោះឆ្នោតបាទសំណួរចុងក្រោយមួយបើសិនជាក្នុងករណីដែលគណៈបកធំគណៈបកកណ្ដាលអំណាចធ្វើខុសច្បាប់តើលោកអាចនឹងស្នើឲ្យមានឬក៏បង្ហាញនៅជំហរដែលដាក់ពិន័យទៅលើគណៈបកកណ្ដាលអំណាចទេហើយចុងក្រោយនៃសំណួរចុងក្រោយនេះគឺតើពលរដ្ឋគួរតែតាមសង្កេតស្នាដៃលោកទៅលើចំណុចណាក្នុងការកាន់ការកិច្ចការជាសមាជិកនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនេះបាទចំណុចទី1គឺកោជបមានច្បាប់របស់ខ្លួនមានវិធានសេក្នុងមាននីតិវិធីរបស់ខ្លួនអញ្ចឹងស្ថាប័ននេះមិនខុសពីស្ថាប័នដទៃទៀតទេដូចជាលោកជួបខ្ញុំពាក់ព័ន្ធទៅនឹងបទពិសោធន៍របស់ខ្ញុំពាក់ព័ន្ធទៅនឹងតឡាការខ្មែរក្រហមតឡាការខ្មែរក្រហមមានយន្តការទីការនិងវិធានសេក្នុងរបស់ខ្លួនកោជបមានច្បាប់ណានៃការរៀបចំនៃការប្រព្រឹត្តទៅរបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតនិងមានវិធានសេក្នុងជិតអ្វីអ្វីទៅដំណើរការទៅមុខដោយផ្អែកទៅលើច្បាប់អត់មានថាអាចទៅនិយាយខាងចេញថានិយាយខាងចូលបានច្បាប់ឬច្បាប់ច្បាប់វាតឹងបន្តែពីច្បាប់ចឹងទៅអស់គ្នាទៅតែគោរពច្បាប់ពីព្រោះច្បាប់នេះណាច្បាប់ស្រីអំពីការរៀបចំនិងការបោះទៅរបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតគឺសម្រាប់ប្រជាជនកម្ពុជាហើយចំណោយចំក្រោយដែលលោកសួរថាតើប្រជាជនកម្ពុជាតើប្រជាពលរដ្ឋនឹងយល់ឃើញយ៉ាងម៉េចអំពីកិច្ចការរបស់ខ្ញុំអានឹងខ្ញុំមិនធ្វើពួករេវិនិច្ឆ័យទេសាធិបតីនរទៀតទុកលទ្ធភាពឲ្យបងប្អូនប្រជាពលរដ្ឋមើលកិច្ចការមើលការងាររបស់ខ្ញុំដែលខ្ញុំនឹងចូលទៅធ្វើការនៅគណៈកម្មការជាតិរៀបចំការបោះឆ្នោតគាត់អាចនឹងមើលឃើញថាតើការងាររបស់ខ្ញុំយ៉ាងដូចម្តេចប៉ុន្តែអ្វីដែលខ្ញុំអាចជម្រាបជូនបានយើងមិនអាចធ្វើពួករេវិនិច្ឆ័យបានទេប៉ុន្តែសំខាន់គឺយើងត្រូវផ្អែកទៅលើការពិតផ្អែកទៅលើការពិតប្រកបវិភាគប្រកបនិយមអានេះហើយដែលជាចំណុចមួយដែលយើងទាំងអស់គ្នាអាចធ្វើការវិនិច្ឆ័យបានបើមិនជាយើងគ្រាន់តែធ្វើការវិនិច្ឆ័យដោយរបៀបដែលថាពួករេវិនិច្ឆ័យធ្វើការសន្និដ្ឋានថាអញ្ចេះថាចូលមិនគួរធ្វើការសន្និដ្ឋានទេវាមិនអាចទៅបានទេប៉ុន្តែយើងអាចមានតម្លៃទៅលើនរណាម្នាក់ទៅលើបុគ្គលណាម្នាក់អាស្រ័យទៅលើសកម្មភាពទឹកអាស្រ័យទៅលើភាពប្រកបនិយមទើបការផ្ដល់វិនិច្ឆ័យរបស់យើងប្រកបដោយសុខៈវិនិច្ឆ័យបាទសូមអរគុណលោកដឹមសវណ្ណរំដែលជាសមាជិកថ្មីនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបាទសូមជម្រាបលាលោកបាទសូមអរគុណលោកម៉ែនកំសែងជម្រាបលាលោកអ្នកនាងទើបតែបានស្ដាប់បទសម្ភាសន៍រវាងលោកម៉ែនកំសែងនៃ VOA ជាមួយលោកដឹមសវណ្ណរំសមាជិកថ្មីនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបើសិនជាលោកអ្នកនាងចង់ស្ដាប់បទសម្ភាសន៍នេះឡើងវិញសូមចូលទៅកាន់គេហទំព័ររបស់ VOA តាមរយៈអាស័យដ្ឋាន khmer.voanews.com តទៅទៀតនេះលោកប៉ុយរិស័យនឹងជួនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់សូមអញ្ជើញលោករិស័យបាទសូមអរគុណអ្នកស្រីពេជ្រចន្ទាលោកប្រធានាធិបតីសហរដ្ឋអាមេរិកកំពុងសង្ឃឹមថាសមាជិកសភានៃគណៈបក្សសាធារណរដ្ឋនឹងតាក់តែងច្បាប់ការកាត់ពន្ធដារក្នុងអំឡុងពេលប្រមាណសប្តាហ៍ខាងមុខនេះដើម្បីបង្ហាញអំពីជោគជ័យយ៉ាងធំទីមួយរបស់លោកនៅក្នុងវិស័យនីតិបញ្ញត្តិតាំងពីលោកបានឡើងកាន់តំណែងកាលពីខែមករាមកប៉ុន្តែទោះជានៅពេលដែលលោកត្រាំនិងគណៈបក្សសាធារណរដ្ឋរបស់លោក
chết xâm rách bàn nơi cô đào nơi ca cài tùm rung bà bọn dọc bọn đà cả đói. Có ca sơ bằng kết rương bẹp bọn ở rục bò rù xì khăn ông ca bọt chân áo rục bò xà rột ảm rích nơi tài thuơ ở miên ca rùm khan giang thổ mùi. Ca tù tùa xoá lòng hò rục bò à tây tạ tì bạc xa xoắn để sọc chết rục bò lục Trump cư lục Michael Flynn. Thà bàn phút có họ ca rìa lại sơ bằng kết bị xe rục bò lục Robert Mueller. Bàn nôm ở miên ca phép áo giang khăn nơi khăn ông rật tử thiên ni Washington. Hãy chứa ca bằng hành thà ca sớp ổng kết ổng bì ca lục loàn ở rộp bò rù xì khổng ca bò chân ọt chơi rơi bà thiên nếp đầy xa rõ nàm rích nơi miền vên chân ngài tiết mừng toàn chấp nà lời tê. Lục Trump cũng bùng sẵn khâm thà chúc chây khổng ca cắt bằng thoi bùn đá nâng lực tức chất rộp bò krom nẹ quòm trô lục hay bằng hành bụ nẹ bò chân ọt chùn lục nâng nẹ bò chân ọt bà chăng lục thà lục chìa mà nụ đè rẽ xa xong đây để lục bàn xoàn là già khổng ổng lông dự tình yêu ca rộp xong linh chân ọt. Krom nea cho cha khanong rat saphir nang prit saphir kom pung tae cho cha khnia dam bai boch chnaot lue sekdey pring chbab nih khanong amlong pel proman sapada khang mok. Saphir damnang ria sa rat amrik ban samraich takol toh teu lue ka bos samat chiet sah Rohingya neu thngai put doy ban anumat lue sekdey xâm rách tam rẻ ca bó chân áo tựa bàn xâm lên bí phía bấy. Ông phía mùa nếu ở miền ca bằng chúc ca về bà hà nền nế bà chăng nâng chân chết phía tích căn sát na Islam nơi khổng bà tế Myanmar đại kê xóa thà chia bà tế phù mìa đài nụ. Sẽ kể đây xâm rách nế cứ chia chùm hiên đồng bông nây ca chắc vị thiên ca rô bó xạ phía đại ai chiên tờ rô ca ruộng bằng châu xâm ná đạ toàn cam nền nế đâm bây đạ xâm biệt phân này hệ rành và thổ tờ lư dù thiên Myanmar nâng phát đo chùm nuôi xe tư cách ở rộp bò xã rốt ảm rích đo ca tăng tì lùm nơi rộp bò chùn chít Rohingya đại tòa lọp bì bà tế mong là đại tờ can bà tế Myanmar Vinh. Lục ẹt rối bà thiên kà nạ ca mạ tì ca xã phía tù tù bằng tục kịch ca bò rốt tế kàng kà nạ bạ xa thiên nạ rốt mọc bì rốt California bàn thay anh thà. Nhi cư chia bà nhà xa lờ thó nâng chia bà nhà xoắn tế sọc chít. Miền bồ rốt nà mà nẹ miền xoắn tế sọc tế nơi bê nà đà miền phiếp chủ nị dũng nâng ạ sở thể được phiếp cao lăng nơi khổ nông bỏ tế nì. Nhiều bọn màn khai thầm mây nì chun ổng bồ Rohingya chiên bàm mùi xài nẹ bàn plap đô tì lùm nữ đòi phiếc luôn tờ căn bà tế Bangladesh hai ca nì bàn bằng cao ở miền vị bạch giang thổng mùi. Akipay nơi khổ nông bởi nơi phía kháng tự bông nơi rạch California bàn chốt đo thay tì bàm hỏi hỏi Akipay thầm mấy bàn chạp chè nơi phía kháng tự bông nơi tì krong San Diego giang chạp rồi hả. Bọn tôi bình luận Akipay bàn nói đăng ca bì thay bà hoa tha phương chè bởi nơi phía kháng chương nơi tì krong Los Angeles bàn bòm plan bà tia nâng Akia ở chiêng buôn rồi xàm sắp bàm buôn khổ nông. Tâm năng riêng này kỳ nạ bạc xa thì nạ rộn mọc bì rộn Arizona lục Trent Franks bàn bà ca liên lên bì đồng nánh kỳ rõi bì kỳ nạ kà mạ tì ca xa lật thua nây rõ sập hìa bàn bằng hai anh tha khuôn cầm bông tại bạc thuê ca sớm ổng kết rương biệt biên phở phết. Nước lông sạc đầy thay ca mùi đại tranh sai nơi thang ngay bà hoa lục Franks bàn tù tù xoá thà lục bàn thuê oi bục lực rộ bò lục miên ả rõ mần là ó hỏi thà lục bàn bì phía xa ông bì rương kẹo tôn nâng ca miền côn chìa mùi bốc lực sạch tây bì nhạc bàn tay mình bàn dì dì bộ kê kháng phở phê tê. Bộ lý Israel bàn bánh Osman bằng hô tực phân nệch lưu krom bà tờ có Palestine nực nông tì krom Bethlehem khả nạc đà krom Palestine ông bì vô níu ở miền tị viê bằng chanh cầm hân. Bộ lý Israel đà bàn đạp bằng rìa con rẹt xa xong tì sốc bàn thay nực nông tì krom Jerusalem bằng tòa bì lục Trump bàn bà kà thà tì krong lý chìa rò tì thiên ní nây bà tì Israel. Cảm ơn tìm xài rồi bảo VOA nơi dục ní chọc tài bần này. Bần tài lục nền yếng nơi ai sẽ đạp rưu an bò rò miên VOA lãng vĩnh tam rà dạ kê hạ tâm bò khmai.voanews.com hòi nâng ai tu sá chìa video tam rà dạ xài thàn facebook.com/voakmai hòi nơi bật xài xôm lục nền yếng rung chăm sạp cạp xài bần tọp tòa rò bò dương bì mọc pram đò mọc pram xàm sập nê tí tam rà lục vật chịu xàm sập mũi nâng xài sập rộng buôn mát trừ nâng cầm rật bầm buôn bòn bày rơi mập hấy pram bòn bầm buôn rơi đập ram nâng bầm buôn pram rơi chất sập ram kilohertz.